មិនទុកចិត្តទេម៉ោង10ហើយឲ្យយកទៅវិញពូហើយបើយកទៅដាក់ឯណោះទៅបីអ្នកបើកភ្លើងអ្នកនៅនេះយកសម្បត្តិពីពូនេះតាំងពូច្រើនពូថ្ងៃនេះថ្ងៃទី26ខែ2 2015ព្រះភិបបានមកដល់កូនកលែងឆ្កែព្រៃកូនពូនេះកូន5ទាំងអស់កូន5តែនេះនៅសល់តែ3ទេម៉ែវាព្រមទៅ2ពូសល់3ចាញ់មិនតិចមកឃើញសិនឃើញទាំងអស់ទុនឃើញទាំងអស់ហ្នឹងវាស្ងំទាំងអស់ហើយទីនោះគិតអត់ជ្រូកអន់ជ្រូកអាមួយនេះស្ងំទៅពឹងអើយនោះ